ទូកងដែលមានឈ្មោះថាដេជោកៅវិជ័យបារមីចៅសែនដែលជាអំណោយរបស់អាយ៉ដាំសុយសែមរដ្ឋមន្ត្រីក្រសួងរាយនធម្មពលលោកជំទាវស្ថិតក្រោមការគ្រប់គ្រងដោយព្រះវិចិត្រព្រហ្មធរកៅរតនៈកៅកនព្រះបលាត់កុនខេតនិងជាព្រះគ្រូចារិកាវរកៅវិជ័យឃុំកណ្ដៀងស្រុកកណ្ដៀងប្រវែង33ម៉ែត្រចំណុះ77នាក់អ្នកព្រឹកថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019ត្រូវបានធ្វើពិធីក្រុងពលីនិងប្រោះព្រំដើម្បីទៅចូលរួមប្រកួតថ្នាក់ជាតិនៅរាជធានីភ្នំពេញក្នុងឱកាសអបអរសាទរព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកឲ្យទទួលបានជ័យជំនះលោកខូរីដាអភិបាលរងខេត្តតំណាងអាយដាមម៉ៅតូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងជាប្រធានគណៈកម្មការដឹកនាំទូកងបានថ្លែងក្នុងពិធីក្រុងពលីនោះថាឆ្នាំនេះក៏ដូចបណ្ដាឆ្នាំកន្លងមករដ្ឋបាលខេត្តពោធិ៍សាត់តែងតែបញ្ជូនកីឡាករនិងទូកងទៅចូលរួមក្នុងព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបអកអំបុកនិងសំពះព្រះខែនៅរាជធានីភ្នំពេញសម្រាប់ឆ្នាំនេះរដ្ឋបាលខេត្តបានបញ្ជូនទូកងមានឈ្មោះថាដេជោកៅវិជ័យបារមីចៅសែន1គ្រឿងចំណុះ77នាក់កីឡាករចំនួន95នាក់ក្នុងនោះបំរុង16នាក់មានប្រវែង33ម៉ែត្រជាអំណោយរបស់អាយ៉ដាំសុយសែមរដ្ឋមន្ត្រីក្រសួងរាយនធម្មពលនៅលោកជំទាវសម្រាប់យកទៅចូលរួមថ្នាក់ជាតិនៅរាជធានីភ្នំពេញលោកបានជម្រាបជូនអំពីប្រវត្តិថាវត្តកៅវិជ័យស្ថិតនៅក្នុងឃុំកណ្ដៀងស្រុកកណ្ដៀងធ្លាប់មានទូកងតាំងពីបរាណកាលមកដែលទូកទាំងពីរនេះមានឈ្មោះថាចំប៉ាកែវនិងចំប៉ាជ័យរក្សាទុកក្នុងទីវត្តអារាមលុះដល់ឆ្នាំ1993ព្រះសង្ឃនិងពុទ្ធបរិស័ទបានរួមគ្នាជួសជុលទូកទាំងពីរនេះនិងទៅចូលរួមក្នុងពិធីបុណ្យអំទូកបណ្ដែតប្រទីបនិងសំពះព្រះខែនៅរាជធានីភ្នំពេញហើយមកដល់ពេលនេះទូកទាំងពីរមានសភាពទ្រុឌទ្រោមព្រះសង្ឃសម្រេចរក្សាទុកជាបេតិកភណ្ឌក្នុងវត្តរហូតមកដល់សប្ដាហ៍ស្ថិតក្នុងស្ថានភាពនេះអាយ៉ដាំសុយសែមរដ្ឋមន្ត្រីក្រសួងរាយនធម្មពលនៅលោកជំទាវបាននាំយកទូកងមួយគ្រឿងមានបណ្ដោយ33ម៉ែត្រធ្វើអំពីឈើកូគីចំណុះ77នាក់ដោយបានប្រសិទ្ធនាមទូកងឈ្មោះថាដេជោកៅវិជ័យបារមីចៅសែនមកប្រគេនដល់ព្រះវិចិត្រព្រហ្មធរកៅរតនៈកៅកនព្រះបាលាត់កុនខេតនិងជាព្រះគ្រូចៅអធិការវត្តកៅវិជ័យនាខែកញ្ញាឆ្នាំ2012ថែរក្សាគ្រប់គ្រងរហូតមកលោកបានថ្លែងទៀតថាដើម្បីឲ្យកិច្ចដំណើរការប្រកួតនៅថ្នាក់ជាតិក្នុងឱកាសអបអរសាទរព្រះរាជពិធីបុណ្យអំទូកអកអំបុកបណ្ដែតប្រទីបនិងសំពះព្រះខែទទួលបានជោគជ័យនិងនាំមកនូវកិត្តិយសដល់ខេត្តពោធិ៍សាត់ដល់វត្តក៏ដូចរូបយើងទាំងអស់នោះសូមឲ្យកីឡាករម្នាក់ៗត្រូវតែសិក្សាស្វែងយល់និងស៊ីជម្រៅដោយខ្លួនឯងនោះគឺកុំយកលុយធ្វើជាធំត្រូវយកកិត្តិយសវិញទើបសំជាកីឡាករដែលមានឆន្ទៈនិងនាំមនោភាពថ្លៃថ្នូរដើម្បីជំរុញឲ្យការប្រកួតប្រព្រឹត្តបានយ៉ាងល្អប្រសើរនិងទទួលបានជោគជ័យគប្បីកីឡាករទាំងអស់ត្រូវតែយកចិត្តទុកដាក់និងប្រកាន់ខ្ជាប់តាមបទវិជ្ជាផ្ទៃក្នុងទាំងការគោរពវិន័យការសាមគ្គីឯកភាពគ្នាគ្មានអំពើហិង្សាត្រូវបញ្ចេញអស់សមត្ថភាពទេពកោសលស្របតាមនិយមបច្ចេកទេសនិងបញ្ចេញអស់នៅកម្លាំងកាយកម្លាំងចិត្តមិនប្រើប្រាស់គ្រឿងស្រវឹងគ្រឿងញៀនគោរពច្បាប់ចរាចរណ៍និងចេះរួមរស់នៅជាមួយគ្នា